ំថ្មឬជេមានប្រមាថយើងមិនត្រូវប្រើអំពើហិង្សាទេសូមបញ្ឈប់ជាបន្ទាន់នេះអំពើនេះដល់ក្មេងៗក្មួយៗបងប្អូនទាំងអស់ដូចជាខ្ញុំស្គាល់ឬខ្ញុំមិនស្គាល់ឥឡូវនេះល្មមឈប់ហើយទៅផ្ទះវិញរៀងរៀងខ្លួនទៅប៉ុណ្ណឹងបានហើយណាមានមួយបងណាចង់ទៅស្ដាប់ភ្លេងនៅទីលានប្រជាធិបតេយ្យទៅស្ដាប់ភ្លេងបានទៅកំសាន្តដោយសន្តិវិធីទៅអាយ៉ាមួយមួយបងប្អូនទាំងអស់ទៅជាមួយខ្ញុំទៅទីលានប្រជាធិបតេយ្យទៅស្ដាប់ភ្លេងឥឡូវតាជាមួយគ្នាបងដើរជាមួយគ្នាឥឡូវយើងចេញពីកន្លែងនេះទៅកុំឲ្យរញ៉េរញ៉ៃទៀតណាបានហើយប៉ុណ្ណឹងអរគុណណាហ្នឹងតោះតោះតោះ